dấu chân để mi nu ạch nhómចិត្តទេបងប្អូនរំភើបនឹងសប្បាយចិត្តមែនតើដែលបានមកជួបបងប្អូនជាលើកទី2របស់នាងខ្ញុំហើយឥឡូវនេះចង់រួមជាមួយនាងខ្ញុំទៀតទេចាចង់ធ្វើយ៉ាងម៉េចចាអរគុណសម្រាប់ការផ្ដល់ទឹកចិត្តចាអរគុណYou together, you, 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 you,
today, baby, you got your eyes on me. ចង់រំទៀតអត់ចាចង់រំលេលក់អត់ណាគេលេលក់ខ្លះលេលក់តែលេលក់បន្តែឆ្លាតណាលេលក់ឆ្លាតហ៎អូខេអញ្ចឹងរំលេងជាមួយនឹងខ្ញុំនឹងចង្វាក់បាត់លេលក់ទាំងអស់គ្នាខ្ជូតខ្ជូតទាំងអស់គ្នាចាណាគេខ្ជូតខ្ជូតខាងនេះខាងនេះខាងនេះអង្គុយThank you.
ានចាឥឡូវចង់បានបတ်អីទៀតចាចង់បានបတ်អីទៀតបងប្អូនជួយប្រាប់តិចមើលឥឡូវអញ្ចឹងបងប្អូនអារម្មណ៍បងប្អូនមករីករាយជាមួយនឹងខ្ញុំចង្វាក់ស្លូវិញម្ដងហើយចង់សួរថាបတ်ស្លូចង់បានបတ်អីបတ်អីចាបတ်អីនេះម្ដងទៀតចង់បានមែនហ៎ប៉ុន្តែចង់សួរបងប្អូនថាអាចបកស្រាយបတ်នេះជាមួយនឹងខ្ញុំបានដែរឬទេបានសន្យាសន្យាអ្នកព្រះវិហារអញ្ចឹងអញ្ជើញសំដាប់រីករាយដូចតទៅរីករាយជាមួយនឹងខ្ញុំចាញ៉ាបងយកกระดาษឲ្យទូតិចតិចអីបងតំជួតបាន2ម្ដងតាឲ្យជួតអត់ចាឲ្យជួតអត់
មានអីបងប្អូនយើងដែរអត់អីទេអូនអត់ជត់មែនបងប្អូនជួយតែចឹងព្រួយបាច់នេះមែនអរគុណបងអូនឯងប្រាប់ព្រមព្រមបងរត់ណាណាតាន់មកនៅក្រោយឆាកដូចគ្នាហ្នឹងចឹងមានតែក្រដាស់បងជូនតាំងពិភពមិញដែរអីនៅព្រឹកបានតាំងពិភពមិញទៀតមិញដែរអរគុណបងអរគុណបាទអូខេអានេះខ្ញុំបាទតែគេម្នាក់ឯងចាហើយក៏អរគុណដែលឃើញពួកបងប្អូនទាំងអស់ចូលរួមគ្រប់គ្រងហើយក៏បានជ្រៀងតាមនៅបទនេះអរគុណមែនតែនសម្រាប់ការគ្រប់គ្រងនៅមួយបទនេះផងដែរណាអូខេយីជិះឡើយនេះបងប្អូនចង់បានមួយបទទៀតទេចាខាងណាលើកដៃឲ្យច្រើនបងប្អូនអញ្ជើញចាអត់តោះលើកដៃទាំងអស់គ្នាចានឹងខ្លាំងណាស់ដែលបានជួយក្រដាស់ដោយខ្ញុំអរគុណមិញឲ្យឈប់ស្វីតឡូវឈប់ស្វីតឡូវបាទឈប់ស្វីតខ្ញុំចូលបាទអត់ចង់រំខានគេណា
អូនេះណាបងប្អូនឃើញពួកគាត់ទាំងពីរនេះស្វីតសบายយើងអូនសบายចិត្តអត់ហូលីលីមួយនេះណាខ្លាំងពេលរបស់ស្រីនាងលោកសូណូហូមួយទាំងអស់គ្នាហើយបងប្អូនអ្នកខ្លះស្រឡាញ់បតអរគុណដែលចូលមកជីវិតបងស្រឡាញ់បតហ្នឹងអត់ស្រឡាញ់ទេហូមួយខ្ញុំពីរនាក់អ្នកសជាតិមានបតដែរអរគុណដែលអូនទាលុយបងជាកុំឲ្យចាញ់សៃនាងមួយលោកសូណូបាទសៃនាងមែនតាអៀនណាអៀនលោកសូណូហើយខ្ញុំឆ្កល់មែនហើយសៃនាងអៀនលោកសូណូអត់អ្នកសជាតិតែអៀនអញ្ចឹងសៃនាងអត់តែមានខ្ញុំគាត់អៀនដែរចាគាត់អៀនលោកសូណូដល់មិនបែបគាត់មានចិត្តលើខ្ញុំបែបជាមួយខ្ញុំសាកសួរសិនមើលមានលេខទូរស័ព្ទអត់បាទឥឡូវសួរបាទសួរសៃនាងបាទសួរសៃនាងបាទសៃនាងនិយាយមួយបងអាឡូយសៃនាងរវាងបរោះខ្មែរនិងបរោះជប៉ុនយកមួយណាអូនដឹងហើយជប៉ុនណាអូនដឹងហើយជប៉ុនចេះសពសារពើណែណែណែនិយាយច្បាស់ចេះចេះសពសារពើជប៉ុនចេះគ្រប់យ៉ាងកសិកម្មក៏ចេះណាដាំតែបៃតងក៏ចេះធ្វើចការតែក៏ចេះណាបាទអញ្ចឹងបានថាចេះគ្រប់ពុកមិនបាច់ឲ្យអូនហត់ធ្វើការងារមកច្រៀងទេហ្នឹងហើយបាទយកមីណានេះនេះម្ចាស់កសិដ្ឋានតែបៃតងនេះយកទាំងពីរនេះខ្ញុំយកអុយឈីបងប្អូនណាមានសល់ខ្សែចងកបងប្អូនមានសល់នេះខ្ញុំយកអុយឈីលោកតាមានយកពុកហត់ចាបាទពុកហត់យកអុយឈីតែលោកសូណូជូនមកដបទៀតបាទលោករ៉ាស៊ីក៏សៃនាងអត់យកលោកសូណូក៏សៃនាងអត់យកដែរយកអុយឈីយកអុយឈីវិញបាទឯងកំឡុងចិត្តនេះអូបងប្អូនណាមានអុយឈីលើកឡើងបាទអុយឈីលើកឡើងអរគុណបាទបាទហើយហើយចុះចុះលោកដាស៊ីវិញខូចចិត្តអីសៃនាងអត់យកអញ្ចឹងយប់នេះមានតែយកលោកសូណូទេជួយបានទេអូយសិបប៉ប៉ដូចគ្នាហ្នឹងអូយប្រុសមកអូយប្រុសគេញ៉ាំណោះមកប្រុសគេញ៉ាំអូយឈីណោះបងប្អូនសិតតែតម្លាក់អីងគូតចេះទៀតលោកសូណូគាត់មិនបានសាកហើយណាអូយឈីរសជាតិមិនចាដូចជាក្រូចយូស៊ុបបងយើងចាសសៃនាងវិញមកមិនដែររសជាតិឆ្ងាញ់ណាស់បងឥឡូវនេះចេញស្រីថ្មីមានចំហួយទៀតនេះខ្ញុំទៅថ្ងៃនេះបានសាកទេនេះបាទអូរត់ដងនាងខ្ញុំអាសាញ៉ាំអូជីស្រីសលៃបាទស្រីសលៃថ្ងៃនេះក៏ញ៉ាំដែរមកតាមឡានហ្នឹងក៏ញ៉ាំដែរតែឥឡូវនេះបានសាករសជាតិថ្មីសៃនាងស្គាល់អូជីបងយើងច្រើនរសជាតិណាស់ណាស់ជាណាគឺមានដូចជាស្រីសលៃរសជាតិបាក់តាតំពាំងបាជូរសជាតិក្រូចឆ្មាតាឃ្មុំសិតតាសារធាតុជំនួយសុខភាពកាត់មើលណាស់ជាណារូបធាតុរូបមន្តជំនួយសុខភាពជំនួយស្បែកជំនួយសម្រស់ចាំអាស្បែកគេស្អាតអូនចាំអាស្បែកនេះស្អាតនេះសេនាអូនចាំអាស្បែកស្អាតនេះសេនាអត់អានេះកាំងស្បែកអូហូជិលអូឈីមួយស្បែកស្ដែកបាយបាទស្អែកមជ្ឈុំបាទកតាស្អាតមជ្ឈុំហ្នឹងបងប្អូនងុំមកចាំអាស្បែកស្អាតទៀតត្រូវ one furniture ណាជីឡានអត់ត្រូវទូលីទេស្បែកស្អាតទៀតនឹងទៀតណាក្នុងអូឈីរបស់យើងគ្រប់ដបមានរង្វាន់ច្រើនណាបាទនាងបើកមើលអូនមានកម្រងមានរង្វាន់ឯងមើលទៅក្នុងក៏ផ្លេចមើលឃើញពុទ្ធោពុទ្ធោបងប្អូនស្រីនាងត្រូវរង្វាន់ឆ្នាំអូនមួយនេះស្រីនាងស្រីនាងបាទអូលោកសូណូក៏បានដែរលោកសូណូបានដែរបានដែរបានពុទ្ធោអូវ៉ាវអរគុណអរគុណអរគុណចឹងលោកសូណូអាចសម្រាប់បានណាអរគុណជួបគ្នាវគ្គក្រោយបន្តទៀតពេលវគ្គ